បាទខ្ញុំគណៈសមាជិកគណៈវិមគុំដែលគុណព្រះសង្ឃព្រះធរានុធរៈគ្រប់អង្គគ្រប់ជម្រាបសួរបងប្អូនប្រិយមិត្តទស្សនិកជនជរួមជាទាំងអស់ជាទីគ្រប់ជាទីស្រឡាញ់បាទគណៈខ្ញុំបាទបានទៅដល់ខេត្តព្រះវិហារបាទស្រុកសុគមថ្មីហើយបានផ្ដិតយកនៅវីដេអូពីពុទ្ធអង្គចតុមុខបាទជាងចម្លាក់ព្រះពុទ្ធអង្គធំបាទចតុមុខគឺមុខ4បាទចតុគឺ4បាទមានទីតាំងនៅលើខ្នងទំនប់បារាយហើយព្រះពុទ្ធអង្គនេះគឺនៅក្នុងរចនាបថអាយ័នត្រូវបានសាងសង់ក្នុងរជ្ជកាលព្រះបាទជ័យមន្តី7បាទចុងសតវត្សទី12បាទតែហៅថាព្រះពុទ្ធចតុមុខគឺមានន័យថាមុខ4បាទឯកទ្វេតេចតុបញ្ចឆៈជាភាសាបាលីយើងចតុ4បាទរួមមានចម្លាក់ព្រះពុទ្ធរូបបាទ4អង្គដែលត្រង់ឈរបាទទល់ខ្នងគ្នាហើយបែរប្រភពទៅរកទឹះធំធំទាំង4ដែលជានិមិត្តរូបនៃការផ្សព្វផ្សាយនៅព្រំវិហារធម៌ទាំង4នៅទ្រឹស្ដីឬក៏ពុទ្ធអវាទរបស់ព្រះអង្គមេត្តាករុណាមុទិតាឧបេក្ខាដល់សព្វសត្វទាំងពួងអញ្ចឹងពុទ្ធចតុមុខបាទនេះគឺមានកម្ពស់ប្រមាណជាជាង10ម៉ែត្របាទ10ម៉ែត្រហើយត្រង់ឈរនៅក្នុងកាយវិការធម្មចក្រតែពេលដែលព្រះអង្គសម្ដែងធម៌ធម្មចក្រកัปវត្តនៈសូត្រតាមបីប្រោះបញ្ញវគិទាំង5បាទតែជាតម្រង់កាយវិការនេះគឺយកមេដៃហើយនឹងចង្អុលដៃទៅជារង្វង់មូលហើយកាយវិការនេះគឺតំណាងឲ្យកងចក្របាទដែលជាអត្តន័យនៃវណ្ណៈសង្សារគឺការវិលវល់កើតចាស់ឈឺស្លាប់បាទកើតចាស់ឈឺស្លាប់ហើយបន្តជាប់គ្នាទៅតាមកម្មផលរបស់សពសត្វនីមួយនីមួយទីឯមរៀមបញ្ឈរគឺជានិមិត្តរូបនៃតំណាងឲ្យយើងហៅថាត្រៃលក្ខហើយនិងត្រៃភពបាទត្រៃលក្ខគឺជាអនិច្ចលក្ខណៈទាំង3ហ្នឹងគឺទុក្ខអនិច្ចអនត្តាឯត្រៃភពគឺសំដៅទៅលើឋានទាំង3បាទមានឋានកណ្ដាលឋានស៊ូហើយនិងឋានរុឬក៏ឋានកណ្ដាលឋានមនុស្សឋានបណ្ដាលអីចឹងទៅដែលជំនឿនៃទ្រឹស្ដីពុទ្ធសាសនាដែលឋានទាំង3គឺជាកន្លែងដែលយោងទៅចាប់ជាតិទៅតាមកម្មផលរបស់សពសត្វនីមួយនីមួយឯការដែលមានចម្លាក់ពុទ្ធចតមុខនៅប្រខណ្ឌកំពង់ស្វាយនេះគឺព្រះបាទជ័យមន្តី7ចង់បង្ហាញនៅទ្រឹស្ដីអប់រំផ្នែកព្រះពុទ្ធសាសនាដល់កុលបុត្រកុលធីតាឲ្យយល់នៅមគ្គាដោះស្រាយផ្លូវជីវិតតាមបែបព្រះពុទ្ធសាសនាគឺផ្លូវកណ្ដាលឬយើងហៅថាអដ្ឋង្គិកមគ្គទាំង8ដែលជាផ្លូវកណ្ដាលមានការគិតត្រូវយល់ត្រូវការងារត្រូវជាដើមហើយដើម្បីសម្រាប់យោធាមុននឹងចេញសើសឹកសង្គ្រាមគឺតែងតែចូលមកបាទថ្វាយបង្គំសំពោសំជ័យសំសុខសុស្ដីដាក់ក្នុងការប្រយុទ្ធក្នុងការធ្វើសឹកសង្គ្រាមនៅក្នុងសមរភូមិសំជាដែរថាមុននឹងមានការជួសជុលឆ្នាំ2018ដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈបាទក្រោមការឧបត្ថម្ភអធិបការពីថ្នាក់ដឹកនាំកំពូលរបស់រាជរដ្ឋាភិបាលអញ្ចឹងព្រះពុទ្ធចតុមុខទៅបានបាក់រលំបាទធ្លាក់បាត់លបាយនៅលើខ្នងទំនប់បាទការថែទាំបាយខ្លីៗមានប្រមាណប៉ុណ្ណេះខ្ញុំអធិដេតសូមអរគុណសូមជម្រាបលា